អតាមដានស្ដាប់វិទ្យុអន្តរជាតិ ABC ABC កម្ពុជា 107.5 FM អាចចូលទស្សនាការ live របស់ Page ABC របស់យើងដែលវគ្គនេះគឺយើងមានជួបសម្ភាសជាមួយនឹងអ្នកមីងដែលគាត់មកសម្ភាសដើម្បីប្រកាសហៅកូនរបស់គាត់ដែលមានអាយុ14ឆ្នាំឥឡូវចង់ដឹងព័ត៌មានលម្អិតយ៉ាងណាយើងជួបជាមួយនឹងអ្នកមីងតែម្ដងចា៎ជួយសួរអ្នកមីងចា៎អ្នកមីងជួយនិយាយឲ្យចាំបានបន្តិចចា៎ចា៎អ្នកមីងបាត់កូនអ្នកមីងណោះចា៎បាត់កូនកូនឈ្មោះអីអាយុប្រហែលនេះអ្នកមីងអាយុ14ឆ្នាំកូន14ឆ្នាំស្រីឬក៏ប្រុសអ្នកមីងកូនដែលបាត់កូនប្រុសចាចាគាត់ឈ្មោះអីដែរអ្នកមីងជួយជម្រាបឈ្មោះរបស់គាត់តិចបានទេគាត់លោកព្រៃមសំណាងឈ្មោះសំណាងចាសពថ្ងៃគាត់រៀនឬក៏គាត់ឈប់ហើយអ្នកមីងគាត់រៀនគាត់នៅរៀនចាហើយបាត់គាត់ហ្នឹងបាត់រយៈពេលប្រហែលថ្ងៃអ្នកមីងបាត់តាំងពីមុនបនអំទូកមុនបនអំទូកតាំងពីមុនអំទូកបាត់យូរមែនអ្នកមីងខ្ញុំដើររកដែរប៉ុន្តែខ្ញុំមិនដឹងទៅរយណាចាំដំណឹងចុងក្រោយដែរដែលអ្នកមីងបានជួបគាត់ហ្នឹងគាត់នៅគាត់មកលេងបនអំទូកហ្នឹងឬក៏មិនដែរពេលខ្ញុំមកពីអាចាយមកអត់បានឃើញកូននៅផ្ទះទេដល់ពេលហើយខ្ញុំចេះបាត់កូនខ្ញុំចេះចាំកូនដល់ពេលអត់ឃើញដល់ពេលអត់ឃើញខ្ញុំដើរស៊ូគេថាអត់ឃើញកូនហ្នឹងទេចេះហើយខ្ញុំចេះតែដើរស៊ូខ្ញុំចេះចាំមើលរហូតខ្ញុំនឹងទៅរយណាព្រោះខ្ញុំតែម្នាក់ឯងហើយខ្ញុំមានតែពីរអ្នកម៉ែកូនអញ្ចឹងអូអញ្ចឹងបានន័យថាកូនរបស់បងស្រីហ្នឹងបាត់តាំងពីថ្ងៃអ៊ំទូកមកម្លេះហើយពេលដែលបាត់ហ្នឹងគឺបាត់ចេញពីផ្ទះទេមិនមែនមានន័យថាបាត់នៅកន្លែងដើរលេងកំសាន្តអ៊ំទូកទេអត់ទេបាត់ចេញពីផ្ទះមិនដឹងថាកូនខ្ញុំទៅណាហ្នឹងគេនាំទៅណាអញ្ចឹងហើយក្នុងរយៈពេលដែលបាត់មកទល់ថ្ងៃហ្នឹងមានបានដាក់ពាក្យបណ្ដឹងទៅខាងសមត្ថកិច្ចនគរបាលអីដែរទេនៅក្នុងមូលដ្ឋានហ្នឹងខ្ញុំបានទៅដើររកតាមប៉ុស្តិ៍ហ្នឹងដាក់ពាក្យបណ្ដឹងគេថាគេដឹងខ្ញុំមកប៉ុស្តិ៍ BC អឺអត់មកប្រកាសរោនៅប៉ុស្តិ៍ ABC វិញអត់មកប្រកាសរោនៅ ABC មួយទៀតណាហើយខ្ញុំនឹងមិនដឹងថាប៉ុស្តិ៍ ABC នៅកន្លែងណាទេព្រោះខ្ញុំមិនដែរស្គាល់អញ្ចឹងណាហើយក៏ខ្ញុំបានពឹងក្មួយឲ្យជួនមកចេបងស្រីបាត់កូននឹងបាត់នៅណាបាត់នៅក្នុងសង្កាត់ណាខណ្ឌណាបាត់នៅម្ដុំណាសឹងជ័យនៅសឹងមានជ័យចាចាំរាមសឹងជ័យព្រៃតាល់បើអ៊ំទូកមើលប្រិមិត្តយើងគឺតាំងពីថ្ងៃទីអ៊ំទូកឆ្នាំ2019នេះគឺយើងអ៊ំទូកថ្ងៃ10 11 12 11ខែ11ខែ11អញ្ចឹងពីថ្ងៃទី10រហូតដល់នេះជាងមួយខែហើយបាត់ដំណឹងឆឹងតែម្ដងកូនរបស់បងស្រីហើយសូមបញ្ជាក់ជូនប្រិមិត្តយើងឡើងវិញថាកូនរបស់បងស្រីនេះគឺអាយុទើបតែ14ឆ្នាំទេដូចតែរូបភាពដែលយើងមានដាក់បង្ហាញនៅលើ page Facebook ផ្លូវការរបស់យើងណាចា៎ហើយកូនប្រុសនោះឈ្មោះអីឈ្មោះសំណាងឈ្មោះសំណាងចាខ្ញុំចង់ថាបើសិនជាបងប្អូនណាបានជួបឲ្យបានឃើញរូបនឹងតាមរិញ ABC បង្ហោះនឹងសុំឲ្យអ្នកឲ្យតេមកនឹងផងចេហើយឬមួយក៏តេតាមលេខទូរស័ព្ទរបស់ខ្ញុំអញ្ចឹងណាអត់ខ្ញុំបាត់ដឹងថាកូននៃណាចេចេអ្នកមីងពីមុនមកដែរបាត់គាត់អត់ទេអ្នកមីងឬក៏តែបាត់លើកនឹងលើកទី1អត់ដែរបាត់ទេយូរណាស់បើគាត់ទៅចាស់ពូម៉ាក់គាត់មកយប់អីនឹងគាត់ដល់ផ្ទះហើយយូរណាស់បើគាត់ទៅអញ្ចឹងតាពេលចេញទៅនឹងពេលបាយគាត់មកផ្ទះហើយចេញនិយាយមកនោះគាត់អត់ដែរដើរចោលខ្ញុំទេបាទប្រិមត្តយើងសូមបញ្ជាក់ជូនថាអ្នកបងទុយធីណាទុយធីនេះគឺសប្តាហ៍មានមុខរបរជាអ្នករើសសម្រាមហើយបងស្រីផ្ទាល់នោះនោះនៅក្នុងតំបន់ស្ទឹងមានជ័យហើយមានកូនប្រុសម្នាក់អាយុ14ឆ្នាំហើយពីអ្នកម្ដាយកូននឹងស្ដាប់មើលទៅគឺថាកំសត់ណាលើពេលដែលពួកគាត់បាននិយាយប្រាប់ខ្ញុំនៅខាងក្រៅអំបញ្ញមិញនេះហើយម្ដាយនឹងក៏ស្រឡាញ់កូនទៀតសោតម្ដាយទៅណាឆ្ងាយពីម្ដាយទេក៏ប៉ុន្តែរាប់ចាប់ពីថ្ងៃអ៊ំទូកមកម្ដាយចេញទៅរកទៅរើសសម្រាមនៅខាងក្រៅស្រាប់តែត្រឡប់មកវិញគឺថាបាត់កូនប្រុសតែម្ដងអត់ទ
ឃើញកូនបាទហើយកូននោះតាមតែនិយាយប្រាប់ខ្ញុំគឺថាកូននោះនៅរៀនថ្នាក់ទី6ចា៎ហើយដូចជាម្ដាយមានមិត្តភក្តិអីណាផងនៅក្នុងសហគមន៍ហ្នឹងទេប៉ុន្តែឆ្ងល់មិនដឹងថាក្មេងហ្នឹងបាត់ទៅណាហើយបងស្រីផ្ទាល់ហ្នឹងក៏បានផ្ដល់នៅព័ត៌មាននេះទៅកាន់មូលដ្ឋានប៉ូលីសនៅក្នុងខណ្ឌដើម្បីឲ្យជួយស៊ើបសួរណាដើម្បីជួយស៊ើបសួរឲ្យស្វែងរកដែរហើយអ្វីដែលបងបងសមត្ថកិច្ចគាត់ជូនជាយោបល់ឲ្យមកចូលរួមជាមួយ ABC ដើម្បីប្រកាសបន្ថែមទៀតទៅលើអ្វីដែលជាកិច្ចការរបស់សមត្ថកិច្ចយើងនឹងបាទប៉ុន្តែយើងឆ្ងល់ថាក្នុងរយៈពេល1ខែនេះមិនដឹងថាបងប្រុសទៅណាហើយការបាត់ខ្លួននេះបាត់ទៅជាមួយនឹងការអូសទាញពីអ្នកណាឬក៏យ៉ាងម៉េចបើតាមស្ដាប់បងស្រីនិយាយប្រាប់ខ្ញុំថាមិនមានជីវិតភ័យអីទេបើមិនមិនភ័យថាអត់មានឃើញទេបាទថាឃើញតែមួយផ្លែតនឹងមកលេងនឹងមួយផ្លែតហើយទៅវិញទៅបាត់រហូតអត់ដែរឃើញមកកន្លែងខ្ញុំទេហើយខ្ញុំក៏ឆ្ងល់ចឹងបានខ្ញុំចង់មករក ABC នឹងឲ្យគាត់សំបីតែឃើញនៅណាក្រោយបើគេចាប់ក្រោយគេចងក្រោយឲ្យតែខ្ញុំឃើញចា៎ឲ្យតែថាខ្ញុំឃើញមកកូនចឹងណាបាទទោះបីនៅណាក្រោយបើឧទាហរណ៍នឹងឧទាហរណ៍ថាបើដើរតាមគេខូចខលអីចឹងក្រោយឬមួយគេចាប់ឬអីគេបានក្រោយនៅគុកនៅអីណាក្រោយសុំឲ្យខ្ញុំឃើញចឹងណាសុំឲ្យកូនខ្ញុំនឹងឲ្យតែតាមទូរស័ព្ទនឹងទេមកនឹងដល់ដឹងថាកូននៅរស់ប៉ុន្តែកូននឹងតាំងពីដើមមកអ្នកបងច្បាស់ទេថាកូននឹងមិនមានទំនាក់ទំនងជាមួយមិត្តភ័ក្ដិខាងក្រៅឬក៏មិនមានការអូទាញពីមិត្តភ័ក្ដិអាក្រក់ឲ្យទៅធ្វើស្អីស្អីមួយដូចជាមិនមានទេឬក៏យ៉ាងម៉េចខ្ញុំដូចថាខ្ញុំអត់សូវដឹងដែរលោកគ្រូមិនសូវដឹងថាត្រង់ថាគាត់ថាគាត់មិនដែរដើរចោលខ្ញុំទោះបីគាត់ទៅណាក៏ដោយក៏គាត់មិនដែរដើរចោលខ្ញុំដែរទៅមកផ្លែក៏មកវិញអញ្ចឹងទៅកូននឹងអត់ដែរដើរចោលម្ដាយទេទោះបីយ៉ាងណាក៏ដោយក៏ត្រូវតែមករកម្ដាយដែរតែនេះបាត់សូនឈឹងហ្មងបាត់សូនអត់មានដឹងដំណឹងអីមិនទីហើយនៅពេលដែលគាត់បាត់ហ្នឹងមានបានសួរនាំអ្នកនៅចិត្តខាងជាមួយគ្នាហ្នឹងគេថាមិនកូនហ្នឹងទៅណាអីមានឃើញទៅជាមួយអ្នកណាអីគេមានបានសួរគេទេខ្ញុំនៅផ្ទះហ្នឹងនៅផ្ទះសួរគេថាឃើញកូនខ្ញុំអត់កូនខ្ញុំទេអាហ្នឹងឃើញចេញទៅណាមិញខ្ញុំក៏ហៃទៅថ្ងៃទៅមកធ្លាប់កូនចេញទៅកូនវិលមកវិញចាហើយនេះហ្នឹងកូនទៅបាត់ហ្មងហើយសួរមិត្តភ័ក្ដិថាឃើញមកនឹងមកផ្លែតដែរមកតាមមកផ្លែតហើយក៏បិចេញទៅបាត់បាត់សូនរហូតហ្មងព្រោះថ្ងៃហ្នឹងអត់ឃើញវាមកសោះប៉ិនមុនកូនបងមុនកូននឹងបាត់មួយខែហ្នឹងប៉ិនតែពីមុននឹងបាត់ណាអ្នកបងមិនបានសង្កេតឃើញអាកប្បកិរិយាឬក៏សកម្មភាពអីផ្លែកសម្រាប់ឲ្យកូននឹងដែរទេខ្ញុំដូចថាប្រហែលថ្ងៃពេលនេះហ្នឹងនឹកផ្លែកនឹងកូននឹងដូចរៀងទ្រូងផ្លែកថាកាញ់លូកាញ់លូវិឈឺលូវាក្តៅអីចឹងណាដូចមុខរៀងសពូនអញ្ចឹងណាមុខសពូនហៀងផ្លែកពីធម្មតាតាមនឹងលូបើសពូនរៀងខ្លក់ស្លក់អញ្ចឹងណាខ្ញុំថាតើកូននឹងឈឺខ្ញុំទិញថ្នាំទិញអីឲ្យកូននឹងលេបហើយខ្ញុំក៏ចេញទៅរកអេតចាយទៅដែរមិនសង្កេតឃើញថាកូននឹងនៅម្នាក់ឯងអីទេបន្ទាប់ពីមានអាការៈស្លេកស្លាំងអញ្ចឹងនៅម្នាក់ឯងមិនសូវញ៉ាំបាយមិនសូវអីយូរហ្នឹងគាត់គេងនឹងវល់ល្ងាចគាត់គេងហើយបានគាត់ឡើងរកបាយហូបរបាយហូបហើយគាត់គេងទៀតចា៎បើគាត់មិនទៅណាអញ្ចឹងណាបើគាត់មិនទៅណាអញ្ចឹងគាត់គេងហូបហើយខ្ញុំជឿចាស់ថាកូនខ្ញុំទោះបីយ៉ាងណាក៏អត់ត្រូវដើរចោលម្ដាយទេបើសិនជានៅអត់សោះប៉ុន្តែអញ្ចឹងតែមិញមិនអត់ដល់ពេលដែលគាត់ចាប់ដើមគេងយូរហើយបើភ្ញាក់មកញ៉ាំបាយនោះតែរយៈក្រោយមុនបាត់នេះទេឬក៏តាំងពីដើមមកហើយគាត់ទៅលប់តែអញ្ចឹងតាំងពីយូរហើយមកតាំងពីដើមអញ្ចឹងពីដើមមកហើយអញ្ចឹងគាត់ទៅលប់តែអញ្ចឹងតាំងពីនឹងគាត់នេះបែបប៉ុន្តែហើយចុះពេលគាត់គេងយូរចុះបែបទៅរៀនកើតដែរគេងយូរយូរអញ្ចឹងងើបទៅរៀនតាន់ទេតែពេលថ្ងៃអូបានន័យថារៀនព្រឹកថ្ងៃឈប់ចាអូចាពីមុនមកចាគាត់មានអនសពន្ធចិត្តអីជាមួយអ្នកមីងអត់ទេមុនពេលដែលគាត់ចេញទៅនឹងខៃដល់គាត់សុំតែមីងទិញអីមួយអ្នកមីងបានទិញឲ្យគាត់គាត់រៀងអនចិត្តទៅអីចឹងណាមានអត់បានសុំអីខ្ញុំទេព្រោះខ្ញុំទៅអេតចាយអត់ដឹងថាខ្ញុំដឹងថាខ្ញុំចេញទៅរកអេតចាយចឹង
ទម្រាំខ្ញុំមកវិញហ្នឹងគឺកូនខ្ញុំនៅផ្ទះចនិចទៅបីទៅណាក៏ដោយក៏កូនខ្ញុំត្រូវតែមកផ្ទះវិញដែរចាហើយចុះពេលបងស្រីចេញទៅរកឬក៏ទៅប្រកបមុខរបរហ្នឹងចេញពីព្រឹកចឹងទៅហើយមកប្រហែលចូលផ្ទះវិញយូរណាស់ខ្ញុំទៅព្រឹកចឹងទៅយូរណាស់រឿងអត់បានទេខ្ញុំរហូតដល់យប់ដល់ម៉ោង8ម៉ោង9យប់ហើយចុះកូនញ៉ាំបាយជាមួយអ្នកណាហើយកូននឹងបានញ៉ាំបាយជាមួយអ្នកណាហើយនៅម្នាក់ឯងចឹងគាត់ទុកលុយគាត់ក៏ទិញគាត់ហូបបាយផ្អប់គាត់ហូបបាយហ្នឹង2000ទៅគេលក់នឹងមុខហ្នឹងគាត់ហូបហើយហើយហើយចាំខ្ញុំមកដល់អញ្ចឹងមួយថ្ងៃទុកលុយ2000ឲ្យកូនទៅញ៉ាំបាយថ្ងៃត្រង់ចាហើយពេលល្ងាចបានញ៉ាំបាយជុំគ្នាទៅល្ងាចញ៉ាំបាយជុំគ្នាមកអូនកូននៅផ្ទះនេះយូរណាស់ខ្ញុំមកម៉ោង3ម៉ោង3ម៉ោង7អីនឹងមកដល់ផ្ទះហើយទៅតាំងព្រឹកព្រោះខ្ញុំរត់អញ្ចឹងមានន័យថាមួយថ្ងៃពេញហ្នឹងមិនមានពេលវេលាគ្រប់គ្រាន់នៅជាមួយកូនទេចាបាទប្រិមត្តហើយដោយសារតែកត្តាទីជីវភាពធ្វើឲ្យបងស្រីឃ្លាតអំពីកូនណាបាទយូរយូរបាននៅក្បែរកូននៅពេលយប់ពេលយប់អញ្ចឹងហើយបើយើងស្ដាប់មកផ្លែទៅក្មេងនេះហាក់បីដូចជាគ្មានភាពកក់ក្ដៅមួយដែរពីសំណាក់ម្ដាយណាហើយប៉ិនទៅធ្វើម៉េចនេះជាជំរឿនរបស់បងស្រីដើម្បីផ្គប់គង់ដល់ជីវភាពបើសិនជាខ្លួនមិនបង្ខំចិត្តចេញទៅរើអេតចាយនៅខាងក្រៅទេมันអាចមានលុយសម្រាប់ឲ្យការផ្គត់ផ្គង់កូនទេអញ្ចឹងហើយវាអាចខ្លាចតែជាការកតាធ្វើប្រហែសមួយធ្វើឲ្យកូនរបស់បងស្រីហ្នឹងត្រូវបានបាត់ណាជាមួយខែដែលសារតែគាត់មិនបាននៅក្បែរបានចិត្តជាប់លាប់ណាប៉ុន្តែដែលគាត់ពឹងយើងទាំងអស់គ្នានៅទីនេះក៏ដូចជាប្រិមត្តយើងមួយចំនួនថាបើសិនជាប្រទះឃើញប្អូនប្រុសសំណាងដោយដែលរូបភាពយើងបានបង្ហាញនៅលើបណ្ដាញសង្គមនេះសូមជួយផ្ដល់ព័ត៌មានមកខាងក្រុម ABC របស់យើងផងបាទហើយបងស្រីក៏បានផ្ដល់ព័ត៌មាននេះទៅឲ្យសមាជិកនៅក្នុងមូលដ្ឋានដែរណាបាទអញ្ចឹងមានប្រិមត្តគាត់ comment សួរអ្នកមីងគាត់ចង់ដឹងថាតើកូនអ្នកមីងពីមុនមកដែលធ្លាប់មានប្រវត្តិកិច្ចសាលាកិច្ចអីអត់ទេដែលតាមតអ្នកមីងតាមដានមកដឹងណាដែលធ្លាប់កិច្ចសាលាពីមុនកាលពីមុនមកកៅរីនមុនមកធ្លាប់កិច្ចសាលាដែរនឹងគ្រូមកតាមខ្ញុំនិយាយរួមលោកគ្រូខ្ញុំអធិអសរទេខ្ញុំអត់បានទេព្រោះខ្ញុំតាំងពីទូចមកខ្ញុំកំព្រាម៉ែឪដែរខ្ញុំកំព្រាពុកម្ដាយដែរហើយពេលខ្ញុំអត់បានរៀនទេបាទខ្ញុំធ្វើស្រែចម្ការអត់បានរៀនទេរហូតដល់ខ្ញុំមានប្តីមកមានប្តីខ្ញុំមកតាមប្តីខ្ញុំនឹងហ្នឹងប្តីខ្ញុំក៏គាត់មានស្រីចោលខ្ញុំទៅនៅពីអ្នកម៉ែកូនខ្ញុំហើយណាថ្លៃផ្ទះផងថ្លៃទឹកថ្លៃភ្លើងផងតែជំរូម្នាក់ឯងចាក្នុងមួយថ្ងៃអ្នកមិញរកចំណូលបានប្រមាណដែរទឹកមួយថ្ងៃយូរណាស់បាន20000 20000ណាហើយដើររើតាំងពីព្រឹករហូតទៅយប់ចឹងទៅឃ្លាតពីកូនចឹងទៅដបទឹកសុទ្ធអីទាំងលោកគ្រូស្រាកផៅទាំង1គីឡូ300ទៅបាទខ្ញុំចេះដើររើទៅបើអត់រើយើងអត់មានអីឲ្យថ្លៃផ្ទះទេនៅទីជួយអ្នកមីងមិនចេះពីមុនមកកូនអ្នកមីងដែរបាត់អញ្ចឹងអត់ហើយគាត់ដែរធ្វើឲ្យអ្នកមីងពិបាកចិត្តអញ្ចឹងអត់គាត់អត់ដែរបាត់ទេគាត់មិនដែរឲ្យខ្ញុំពិបាកចិត្តទេឬមួយអីគាត់មិនដែរថាសុំអីសំឡឹកសំឡយអីខ្ញុំយកលុយយកកាយអត់កូនខ្ញុំមិនដែរទេទោះបីគាត់និយាយរੂមកថាគាត់ចង់ខូចខលអីក៏ដោយអញ្ចឹងចង់លេងអីក៏ដោយគាត់មិនដែររកលុយពីខ្ញុំដែរមិនដែរសុំទេតើតែខ្ញុំនឹងឲ្យតើតែឲ្យបានយកតែមិនដែរសុំលុយឲ្យមិនដែរក៏មិនដែរមកសន្លប់អីមិនដែរយកលុយយកអីដែរអត់ហើយគឺគាត់មិនដែរដើរចោលម្ដាយមិនដែរដើរចោលម្ដាយទេគាត់អត់ដែរដើរចោលតែមិននៅក្នុងសហគមន៍ហ្នឹងដែរឬគេនិយាយរបីតាក់ទងរឿងគ្រឿងញៀនគ្រឿងអីដែរគេនិយាយដែរលោកគ្រូគេនិយាយដែរមានដែរហ៊ានខ្ញុំមិនហ៊ានចាប់ប្រកាន់ដល់កូនអ្នកមីងយ៉ាងម៉េចទេក៏ប៉ុន្តែមានដែរសង្ស័យកូនខ្លួនឯងអាចពាក់ព័ន្ធជាមួយនឹងការចាញ់បោកមិត្តភ័ក្តិឬអាចឈានទៅដល់ការប្រាស្រ័យគ្រឿងញៀននេះដែរទេចេះខ្ញុំមិនដឹងទេលោកគ្រូខ្ញុំព្រោះខ្ញុំមិនដែរបានតាមដានហ្នឹងហើយដូចខ្ញុំជម្រាបជូនខាងដើមដោយសារតែបងស្រីត្រូវចាញ់ពីផ្ទះតាំងពីព្រឹក
ម៉ោង 8-9 យប់បានចូលទៅវិញអញ្ចឹងហើយថាបីដូចជាมันមានភាពកក់ក្ដៅក៏ដូចជាការតាមដាននៅរាល់សកម្មភាពបានលម្អិតអំពីកូនខ្លួនឯងទេហើយបើនិយាយពីកូនខ្លួនឯងវិញក៏ហាក់បីដូចជាខ្វះភាពកក់ក្ដៅខ្វះការបីបងធ្នំថែអំពីម្ដាយដូចឆ្នាំដែរបាទអញ្ចឹងយើងមិនហ៊ានសន្និដ្ឋានថាយ៉ាងម៉េចយ៉ាងម៉ាទេប៉ុន្តែជាទូទៅនៅពេលដែលបងស្រីអញ្ជើញមកទីនេះគឺមិនថាបងស្រីក៏ដូចជាប្រិមិត្តយើងដទៃទេគឺយើងចូលរួមចំណែកក្នុងការជួយផ្សព្វផ្សាយនៅអ្វីដែលជាកង្វល់របស់ខ្លួនណាឬក៏ថាអ្វីនេះគឺថាអ្វីដែលគាត់កំពុងតែនិយាយនៅពេលនេះគឺឈានទៅដល់ការប្រកាសស្វែងរកកូនប្រុសរបស់គាត់ណាហើយគាត់បានលើកឡើងខាងដើមហើយគាត់ថាពិតជាមិនបានដឹងអំពីសុខទុក្ខរបស់កូនឬក៏មិនបានមើលថែកូនបានល្អល្អដែរហើយប៉ុន្តែឆ្ងល់ថាហេតុអីកូននៅបាត់ទៅណាហើយស្របពេលដែលនៅក្នុងសហគមន៍ហ្នឹងក៏មិនដឹងថាកូនខ្លួនឯងនឹងមានមិត្តភក្តិឬក៏យ៉ាងម៉េចប៉ុន្តែអាចថាម្នាក់មិញមិនដឹងទេដោយសារតែម្នាក់មិញមិននៅជាមួយកូនអញ្ចឹងណាហើយកូនវាគ្មានម្ដាយនៅក្បែរផងអាចនិយាយបានថាជួនកាលគ្នាត្រូវការមានមិត្តភក្តិត្រូវការស្គាល់គេស្គាល់ឯងអញ្ចឹងទៅហើយយើងមិនដឹងថាមិត្តភក្តិដែលស្គាល់ហ្នឹងជាមិត្តល្អឬក៏យ៉ាងម៉េចក៏យើងអាចដឹងដែរអញ្ចឹងមកដល់ចំណុចនេះគ្រាន់តែចង់បញ្ជាក់ជូនម្នាក់មិញថាទោះជាម្នាក់មិញនិយាយយ៉ាងណាក៏ដោយម្នាក់មិញត្រូវតែមានពេលវេលាគ្រប់គ្រាន់មួយដែរសម្រាប់បីបងថ្នមថែកូនម្នាក់មិញណាកុំឲ្យគ្នានៅតែម្នាក់ឯងឯកោខ្វះខ្វះភាពកក់ក្ដៅហើយនេះក៏ជាសារមួយបញ្ជូនទៅកាន់មាតាបិតាទាំងឡាយថាភាពកក់ក្ដៅការផ្ដល់ទូនីតិជាឪពុកដ៏ល្អជាម្ដាយដ៏ល្អការផ្ទេរនូវពុទ្ធិសម្រាប់កូនគឺជារឿងមួយដែលសំខាន់ណាហើយម្យ៉ាងមួយទៀតដែរអាការដែលមានពេលវេលាសម្រាប់អនុមកូនទៅនេះសម្រាប់អញ្ជើញលេងសូម្បីតែមានពេលវេលាក្នុងការជជែកលេងជាមួយកូនក៏ជារឿងមួយដែលសំខាន់ដែរបាទអញ្ចឹងដាក់លេខទូរស័ព្ទខ្ញុំបាក់នេះក៏លូបើសិនឧទាហរណ៍ថាកូនខ្ញុំនេះអីហ្នឹងឃើញលេខទូរស័ព្ទហ្នឹងពីលូតេមកខ្ញុំអញ្ចឹងណាបាទបាទចាហ្នឹងឯងចាំឲ្យក្រុមការងារយកលេខទូរស័ព្ទតែមីងនៅខាងក្រៅចាចាហ្នឹងឯងប្រិមត្តកាពងដែរកំពុងទទួលស្នាការឡាយអដែរការឡាយរបស់យើងហ្នឹងគឺពីអ្នកមីងទុយធីដែលគាត់មកប្រកាសរកូនរបស់គាត់កូនប្រុសឈ្មោះថាសំណាងអាយុ14ឆ្នាំឆ្នាំហ្នឹងកូនរបស់គាត់រៀនថ្នាក់ទី6ដែរគិតតាំងពីបាត់រហូតដល់ឥឡូវនេះជាង1ខែហ្នឹងហើយទឹកចិត្តម្ដាយម្ដាយគេម្ដាយយើងអ្នកណាមិនស្រឡាញ់កូនមិនថាចឹងណាមានក្តីបារម្ភចំពោះកូនជានិច្ចហើយមិនដឹងថាកូនប្រុសរបស់គាត់នឹងអញ្ជើញទៅណាទៅណាមកណាទៅជាមួយអ្នកណាណាសុខទុក្ខយ៉ាងណាម្ដាយកំពុងតែកង្វល់ហើយបើសិនជាក្មួយប្រុសចៃដន្យឲ្យក្មួយបានស្ដាប់ឬក៏ក្មួយបានដឹងឮតាមរយៈអ្នកណាសូមក្មួយត្រឡប់មករកម្ដាយរបស់ក្មួយវិញម្ដាយរបស់ក្មួយនឹងកំពុងតែយំយែកនឹកដល់ក្មួយប្រុសណានឹកដល់ក្មួយប្រុសពីព្រោះអត់ពីឪពុកទៅគឺមានតែកូននឹងហើយគឺជាកម្លាំងចិត្តសម្រាប់អ្នកម្ដាយដូច្នេះសូមក្មួយត្រឡប់មករកម្ដាយវិញណាក្មួយប្រុសហើយព្យាយាមរស់នៅជាមួយនឹងម្ដាយមើលបាយបីបាច់ថែរក្សាម្ដាយជួយម្ដាយឥឡូវនេះគឺម្ដាយកំពុងតែមានការលំបាកណាមានការលំបាកទាំងផ្លូវចិត្តហើយលំបាកទាំងជីវភាពទៀតបាទហើយឥឡូវនេះបើតាមបងស្រីបានលើកឡើងខាងដើមដូចជាមានការប្តឹងផ្តល់ទៅកាន់សមត្ថកិច្ចនៅក្នុងមូលដ្ឋានហើយចា៎បាទអញ្ចឹងបើសិនជាសមត្ថកិច្ចគេប្រឹងប្រែងរកបន្តបើមានព័ត៌មានគេក៏នឹងជំរាបជូនអ្នកមិញហើយយើងខ្ញុំនៅទីនេះក៏ដូចគ្នាដែរបើសិនជាមានបងប្អូនប្រជាពលរដ្ឋយើងដែលលោកសង្កេតឃើញឬក៏មើលឃើញថាមានភិនភាកក្មេងដូចនឹងបងប្អូនប្រុសសំណាងអាចឈានទៅដល់ការសន្និដ្ឋានថាពិតជាកូនរបស់អ្នកមិញមែនចា៎គឺខ្ញុំជឿជាក់ថាបងប្អូនប្រជាពលរដ្ឋយើងជាពិសេសប្រិមិត្តយើងនឹងផ្ដល់ព័ត៌មាននេះមកកាន់ក្រុមការងារយើងហើយហើយយើងនឹងផ្ដល់ព័ត៌មានបន្តទៅកាន់អ្នកមិញហើយយើងនឹងរក្សានៅលេខទូរស័ព្ទឬក៏អនុញ្ញាតបានថាប្រកាសលេខទូរស័ព្ទអ្នកមិញតែម្ដងណាចា៎អត់ទេចាំយើងរក្សាលេខទូរស័ព្ទអ្នកមិញនេះហ្នឹងហើយបាទបើសិនជាបានតំណងបាយយើងនៅតែត្រង់ទៅខាងអ្នកមិញបន្ថែមចាអរគុណព្រះមេនស្តាប់តគ្នាយើងសូមផ្អាកការឡាយទៅធំដឹងឯណាព្រះមេនស្តាប់តគ្នាបាទអ្នកមិញមានពីអីនិយាយចុងក្រោយបើសិនជាកូនអ្នកមិញកំពុងតែស្ដាប់ចាខ្ញុំមានពីអីទេសូមថាបើសិនជាកូនខ្ញុំឃើញខ្ញុំនិយាយចឹងហើយទោះបីថាកូនខ្ញុំទៅណាមកមិនបានឬមិនបានអីក៏ឲ្យកូនខ្ញុំនិយាយតាមទូរស័ព្ទតឆ្លើយឆ្លងនឹងខ្ញុំក៏ខ្ញុំអស់ចិត្តដែរចឹងណាចា
អញ្ចឹងអ្នកមីងបានន័យថាអ្នកមីងត្រៀមចិត្តរួចហើយយើងមិនដឹងថាកូនអ្នកមីងបាត់ក្នុងរូបភាពបែបម៉េចអាចនិយាយបានថាជួនកាលនឹងមានការអូសទាញពីមិត្តភ័ក្តិដែលមិនល្អអីអញ្ចឹងប៉ុន្តែតួយ៉ាងណាអ្នកមីងគាត់គិតថាសំខាន់ឲ្យតែបានឃើញមុខកូនឬក៏បានលឺសំឡេងកូនក៏អស់ចិត្តដែរចា៎បាទហ្នឹងហើយអរគុណចំពោះប្រិមត្តយើងដែលបានស្ដាប់និងបានទស្សនាដោយការយកចិត្តដាក់បាទណាគាត់ប្រាប់ដល់ដល់ដំណឹងឲ្យខ្ញុំដឹងដែរអញ្ចឹងបាទបាទអរគុណច្រើនចំពោះអ្នកមិញណាហើយសង្ឃឹមថាអ្នកមិញនឹងស្វែងរកកូនកោឃើញរបស់អ្នកមិញនៅក្នុងពេលឆាប់ឆាប់នេះហើយសូមអរគុណចំពោះប្រិមត្តយើងដែលបានចំណាយពេលវេលាចូលរួមស្ដាប់នៅកម្មវិធីនេះក៏ដូចជាបានទស្សនាតាមរយៈនៃការផ្សាយបន្តផ្ទាល់ពីផេកផ្លូវការរបស់យើងគឺផេក ABC របស់យើងហើយយើងនឹងបន្តជួបគ្នានៅពេលបន្តិចទៀតនេះបន្ទាប់ពីយើងបានសម្រាកនៅពេលបន្តិចនេះដូចគ្នាដែរចា៎អរគុណពីកម្មវិធីសូមពេលសម្រាប់ឲ្យបាត់ការឡាយធំនឹងឲ្យប្រិមត្តស្ដាប់តគ្នាមានបបិមិនតឬក៏មានការជួមផ្សេងៗតើតើមកជួបរួមនៅក្នុងកម្មវិធីវាក្រោយច្បាស់បន្តលេខទូរស័ព្ទរបស់យើង3ខ្សែ010 12 60 23 10 10គាត់នឹងប្រិមត្តកុំភ្លេចចូលទៅអសែពមមិនតក្នុងផេករបស់យើងផងដែរផេករបស់យើងមានឈ្មោះថា ABC អរគុណពីកម្មវិធីយើងសូមពេលអនុញ្ញាតសម្រាប់មួយខ្លិចសិន Wi-Fi អត់ដាទៀតទេមួយខែអត់លុយឡើងច្រើន download កន្ទាក់មើល YouTube កន្ទាក់ធុញហ្មងហើយបងអូនក៏តភាគរឿងបានដែរក៏ពងល្អមើលផងដែរបដូរមកប្រើ Wi-Fi Medphone របស់ខ្ញុំនេះលឿនណាស់